Chồng lớn mấy pro chồng rồi chết Campuchia dân tôi ấy khóc là niệm cứ thà tầm rong lên còn cứ em mình tên và ta cứ lên pa khmer cứ cách phô tê cứ cả đưa nên cứ đang là chuột mong oi ta lên pa khmer này giờ cứ đang là chuột bài ấy mà cái này cho lắm slide pe năng ti điện chọn pe năng ti điện xe ba nữa còn ban xe ba nữa còn ban xe ban còn ban hơi đặt pe năng ti có pe năng ti ban này từ ấy cái này từ ấy chốt trôi tôi với nhau mai lươn mày pro chop mai tôi tiếc sai penalty tới đằng mai penalty pi đong penalty pi đong này cái nè trời ơi là những thời ca chặt ba thân chặt ban các bạn đặt penalty lo đây nè cái này ngày chụp cái này nhom đón tới đây pen football này cái này cứ thay video này cái nhom lên park mai cái này giờ chắc này cái nàyดังนั้นในคณีสำหรับในคณีหมดทำไมจุด subscribe ชนะยมเนี่ยมวยพ้องคือมึงเงี้ยเล่นปากไม้คณีเยอะแต่ในคณีเวทดิวิชั่นคือยมเล่นปากไม้คณีเยอะคือเล่นหลังมันเวทใดนะให้เล่นปากไม้คณีเยอะคือทายยมจังรีคอร์ดใจจูในคณีเมื่อใดจังนะในคณีเราไปเคยยูทูบเบอร์นะของยูทูบก็รีคอร์ดคือพอถ่ายวิดีโอชนิดนี้จังในคณีให้วิดีโอนี้คือยมเล่นออกชนิดก็เตะในคณีบนแต่ตำรงเล่นบอกกอดหนึ่งตำรงเล่นบอกยมเตะวิลอมือจังในคณีจังเตะก็จังรีคอร์ดใจจูในคณีมือจังในคณีมือวิดีโอนี้คือคอมเพล็กช่วยจุดไลค์จุด subscribe ยมเนี่ยมวยพ้องให้สำหรับเนี่ยคณีจังเล่นแฟนลีมือยมก็อาจเล่นบ้านได้เนี่ยคณีอย่าเตะจังก็ยมรีคอร์ดพ่อให้ชนิดก็ยมรีคอร์ดพ่อได้วงเล่นนี่คืออันเป็นเล่นแฟนลีได้เนี่ยคณีคือเล่นเวทดิวิชั่นจังนะให้ยมโจลังมันเวทได้นะแต่ไปโจเวทหนึ่งเตะปากไม้คณีเยอะก็ยมรีคอร์ดมองเตอให้วิดีโอนี้กินยมvoice over ตามกรอยจังแต่คือเนี่ยเนี่ยเด็กเมื่อเคยนึกในวิดีโอจังกินยมเรียงซาวิดีโอเรียงเลื่อนได้ดำไปกับออยเวีย4 โมงเนี่ยเนี่ยมือจังนะไปซาเรียงเลื่อนจังแต่คือล้อมือมันเต้นเนี่ยเนี่ยสมัยที่ยมไปโจสเลงก็เรียงเตี้ยเตี้ยขนมกลางมือได้นะให้กลายนี่คือคางจุ่มเลยเจ็ดคางเกนั่นคือบานอากาศมือไว้เดซาตากดสไลด์ยมให้giờ tới cứ lo mơ mình đây này là sao tầm rong lên nhom không bột đai nó tay tay việc bột trồi hai pe cột bàn bà bên tới cứ đã bắn lụi rồi cái này này cứ bàn mà cột bọc cột hai đưa vô mónแต่มันสำคัญแต่nhom giờ tới nhom trong đưa bên đây nó tay nhom sụt ở trồi giờ tới côn sale món giờ tới bà lên cứ côn khang cột sale món แต่มันเชี่ยวปัญหาđây nàyสำคัญcái nhom từ đây đâyแต่เนื้อตะบกโจคือทางแซกาเปียเอมาไหนกันเตอร์มาเกมนี่คือเลงอดเมียนบานดอกเทิมสโลเตนไหนเนี่ยคือยมจ้องชเนียมันเต้นแต่เลงอดบานชเนียแต่ตำรงเลงยมขนมวิดีโอนี่คือเวลาออกมือได้ไหนเนี่ยบานบาปากบาเวลาล้อได้แต่คนข้างเกล้อได้เนี่ยไหนเนี่ยคนกลางเกคือเซลบางครั้งเหมือนเดิมให้มาเกมนึงได้เจอเป็นตีปีดองเนี่ยเนี่ยคือทายยมเลงเช่าเนี่ยคือยมสไลด์อดเมียนคล้ายการเด่นเนี่ยคือยมอย่าตัวยมสตอดครั้งสไลด์มองเนี่ยให้ปลาตอดยมสไลด์ครั้งแซกาเปียได้ใช่ไหมชีวิตเปิดเลงครั้งกล้าวคือยมสไลด์แซกาเปียให้หนึ่งแซบอมราจังเตอร์คือการเลงบาลคือการสไลด์คือยมอดคล้ายเด่นคือยมสไลด์โยมองแต่ยมสไลด์เมียนระเบียบบอยมได้เนี่ยมันจะแต่สไลด์เลยเนี่ยคลาคือตำรงเลงในการเลงบอกกดสไลด์บอกกดคืออดลอยเดี๋ยวแต่บอกย้อมคือเรื่องสไลด์คือตุจัดเลยย้อมเนี่ยจะแต่คือเลงดังดามองเรื่องสไลด์เรื่องไอ้นั่นคือดับเบ้มองเดี๋ยวเนี่ยเคยวิดีโอหนึ่งมันช่างคือย้อมสไลด์หมู่ตีเนี่ยจำตีมันคือบีโจได้นะแต่สำนักเนี่ยจำตีจะเคลียร์จังตอนจังเนี่ยเนี่ยมือขนมวิดีโอหนึ่งจังเลยยอมเนี่ยเลงมือเนี่ยเนี่ยพองให้เนี่ยเนี่ยมือวิดีโอหนึ่งพองก็คือมองเนี่ยเนี่ยจะตัวซีเนี่ยมองจะตัวเราไปยังซายังเลื่อนจังคือล้อมือมันเด่นจังยอมสมปึงเนี่ยเนี่ยช่วยจุดsubscribe หนึ่งจุดไลค์ชนะยอมเนี่ยมวยพ้องให้นั่งให้เนี่ยเนี่ยสำหรับเนี่ยให้จ้องแฟนลี่มวยยอมกับบ้านได้เนี่ยเนี่ยคอมเมนต์หนึ่งกลมชนะยอมหนึ่งวะจำยอมtừ nè kia chắc là đưa môi cò nè kia miền chia telegram miền ấy chẳng ai với nhóm hay dân friendly chắc này kia nâng hai này kia chẳng video nâng có nhận miền ấy chắc này kia còn là trong chạy đây này kia nâng ca lên tầm rong nhóm lên chứ na giờ tới cái nhóm slime crew fake hunter nè kia giờ tới fake hunter nhóm lên là stop đây rồi
ឥឡូវគឺចាប់តាំងទី1គឺខាងគាត់បានមួយខ្ញុំនៅតែសូនតដែរគឺសុទ្ធពីរជើងអត់បានចូលមកគ្របអ្នកគ្នាហើយកន្លែងនេះគឺឆែកមើលកន្លះក៏តិចតួចក៏ចូលលេងតទៀតតង់ទី2ហ្នឹងហើយនិយាយទៅមកហ្គេមនេះគឺល្អមើលអ្នកគ្នាគឺអេមមែនតេនហ្មងនិយាយទៅតម្រងគាត់ក៏អេមតម្រងខ្ញុំក៏អេមពេលចឹងទៅគឺវាអេមរៀងខ្លួនអ្នកគ្នាប៉ុន្តែខ្ញុំបុកអត់ចូលខ្ញុំស្គាល់កន្លែងហ្នឹងតែកន្លះក៏គាត់អេមដែរអ្នកគ្នានិយាយទៅសិតតាអ៊ីពិកហ្មងហើយលពូស៊ីអ៊ីពិកហើយពូដូអ៊ីពិកដែរតែខ្ញុំបានអឹមប៉ាប៉េអ៊ីពិកមួយហើយនឹងពូដូអ៊ីពិកមួយអញ្ចឹងវីដេអូនឹងដេកអ្នកគ្នាឃើញអញ្ចឹងគឺថាបុកទៅបុកមកបុកទៅបុកមកនិយាយទៅវាល្អមើលអ្នកគ្នាល្អមើលមែនតើហ្មងហើយតែខ្ញុំឆ្ងល់ខ្ញុំបុកអត់ចូលហើយកន្លែងនេះខំកាច់ចកេះបានដែរនោះសុទ្ធអត់ចូលទៀតនិយាយទៅអេមហ្មងអ្នកគ្នាអេមនឹងខ្លួនហ្មងតែស្ដាយគាត់អេមគាត់សុទ្ធចូលខ្ញុំអេមសុទ្ធអត់ចូលអ្នកគ្នាហើយដូចខ្ញុំនិយាយចឹងគឺថាចាញ់ក៏ខ្ញុំផុសដែរអ្នកគ្នាសំខាន់គឺខ្ញុំប្រឹងលេងអស់ពីសមត្ថភាពហើយចឹងមិនជាបញ្ហាទេអ្នកគ្នាកូនប្រុស10ឆ្នាំក៏មិនទាន់ហួសការសង្សឹកដែរហ្នឹងហើយចឹងយើងរងចាំសង្សឹកគាត់ហើយកន្លែងនេះខ្ញុំស្លាយទៅពេលនឹងទីrồiនឹងហើយអ្នកគ្នាពេលនឹងទី2ដងអ្នកគ្នាមកហ្គេមនឹងគឺពេលនឹងទី2ដងកន្លែងនេះខ្ញុំចាប់បាល់ហើយគាត់ពេលនឹងទីចាប់បានពូដូឃីងពេលនឹងទីអ្នកគ្នាអើយនិយាយទៅគឺសុបាយលេងមែនទេចេះលេងប៉ះខ្មែរគ្នាយើងគឺនិយាយទៅគឺកិច្ចមិនផុតទេរឿងឌឺនឹងឲ្យតែចូលដឹងតែឌឺហ្មងតែមិនជាបញ្ហាទេអ្នកគ្នាឌឺទៅចូលគេឌឺយើងចូលយើងឌឺគេទៅខ្វល់អីទៀតគាត់ថាពេលខ្លះអារម្មណ៍យើងងត់ឡគេឌឺរៀងតុកស៊ីកដែរអ្នកគ្នាយើងលេងចាញ់ចឹងណាគេឌឺយើងតុកស៊ីកដែរធុញហ្មងចង់លុបហ្គេមចោលដែរពេលខ្លះតែធ្វើម៉េចរបស់យើងចូលចិត្តលេងពេលខ្លះយើងលេងឈ្នះគេក៏គេតុកស៊ីកពេលខ្លះគេលេងឈ្នះយើងក៏យើងតុកស៊ីកដែរអ្នកគ្នាមានទៅមានមកចឹងហើយមកហ្គេមនេះគឺល្អមើលតែបុកទៅបុកមកបុកទៅបុកមកគឺនៅតែអត់ចូលអ្នកចាំទីនឹងប៉ិនសេវទៀតអ្នកគ្នាអត់ដឹងឈ្មោះអីខ្ញុំអត់សូវស្គាល់តែដឹងថាគាត់ប៉ិនសេវហើយកន្លែងនេះខ្ញុំស្លាយមួយទៀតចូលមកយទៅគឺតម្រងស្លាយខ្ញុំដាក់មកឈឹបបណ្ដោយវាល្អមើលហ្មងយើងអត់មានស្លាយរបៀបស្លាយពីក្រោយយើងស្លាយបុកបាល់ហើយកន្លែងនេះគឺពេលនាទីទៀតចូលរបស់គាត់ដែរបាន2-0អ្នកគ្នាខ្ញុំអត់ទាន់បានមកគ្រាប់តែគាត់បាន2គ្រាប់បាត់ខំលេងដែរខំប្រឹងលេងដែរតែនៅតែអត់ចូលនៅតែបុកអត់ចូលអ្នកគ្នានិយាយទៅបាល់គឺបុកទៅបុកមកហើយដល់ពេលគាត់បុកវិញចូលអីណាអត់យល់ហ្មងហើយគ្រូលេងគ្រូដូចគ្នាទេអ្នកគ្នាអានឹងសំណាងខ្ញុំអត់ទាន់មានលុយទិញគ្រូ Twitch Counter អ្នកគ្នាខ្ញុំឆ្លាញ់គ្រូ Twitch Counter ដែលចាញ់ដាក់ឲ្យលក់ហ្នឹងដូចជា750កាក់អ្នកគ្នាចាំមើលតែខ្ញុំសំលុយទិញគ្រូ Twitch Counter បានគឺដឹងតាrecord ធ្វើវីដេអូចែកជូនអ្នកគ្នាមើលដឹងតាញាក់សាច់ហ្មងខ្ញុំចូលចិត្តលេងបុកវិញចឹងអ្នកគ្នានិយាយទៅគឺលេងបុកលឿនទៅវិញគឺដឹងខ្ញុំចូលចិត្តលេងហ្មងឥឡូវខ្ញុំពងតាន់សំលុយទិញគ្រូ Twitch Counter អ្នកគ្នាឥឡូវកន្លែងនេះខ្ញុំសុំធ្វើដាក់គឺការដូរកលាករតិចសិនអ្នកគ្នាពេលដូរកលាករហើយអីហើយចឹងទៅយើងលេងតទៀតហើយនិយាយទៅគឺ full អ្នកគ្នាមួយហ្គេមនេះគឺ full ខ្ញុំ record full ឲ្យអ្នកគ្នាមើលហ្មងចឹងសម្រាប់អ្នកគ្នាដែលបានមើលវីដេអូនេះគឺខ្ញុំអរគុណខ្លាំងមែនទែនទោះថាខ្ញុំលេងចាញ់ប៉ុន្តែបានជួយមើលវីដេអូនឹងខ្ញុំដល់ចប់ចឹងណាគឺខ្ញុំអរគុណអ្នកគ្នាច្រើនគាត់ថាវីដេអូនឹងវាល្អមើលដែរអ្នកគ្នាយើងចាញ់ប៉ុន្តែចាញ់តម្រង់យើងលេងវាអេមណាចឹងទៅគឺល្អមើលដែរល្អស៊ីដែរតែចាញ់គាត់អីណានិយាយទៅគឺលេងវគ្គ division គឺកម្រប៉ះខ្មែរគ្នាយើងហ្នឹងអ្នកគ្នាអញ្ចឹងវីដេអូនេះគឺលេងវគ្គ division ប៉ះខ្មែរគ្នាយើងគឺវាល្អមើលដែរហើយក៏រឹងតុកស៊ីកដែរអ្នកគ្នាចាញ់គាត់ដែរហ្នឹងហើយនិយាយទៅគឺខំបុកដែរចិត្តចប់តង់ហើយនៅតែអត់រកអត់បានមកគ្រាប់ទៀតណា clear កន្លែងនេះគឺអីម្ដងទឹកទៅទឹកមកទឹកទៅទឹកមកបាននៅតែរកកន្លែងអត់បានចូលហើយចាំមើលចង់តង់កន្លែងនេះខ្ញុំរាំងនេះដែរណាគឺបណៃទៅដែរនិយាយទៅគឺចាំមើលចង់តង់អ្នកគ្នាលេងសាយតិចសាច់លេងសំឡើយតែអត់ជាបញ្ហាទេអ្នកគ្នាកន្លែងនេះគាត់ free kick ពីចូលទៀតហ
ហើយខ្ញុំបោះបាល់លេងលេខលេងនេះនេះទៅប៊ីចូលរបស់គាត់ទៀតណាកន្លែងនេះ slide ខតហ្នឹងហើយអ្នកគ្នាអញ្ចឹងអ្នកគ្នាមើលវីដេអូនេះគឺកុំភ្លេចជួយចុច Subscribe ខ្ញុំអ្នកមួយផងចឹងអរគុណច្រើនអ្នកគ្នាដែលបានមើលវីដេអូនេះរហូតដល់ចប់ចឹងឥឡូវគឺយើងចាប់តង់ហើយគឺយើងចាញ់គាត់2អ្នកគ្នាចឹងសម្រាប់គ្នាយើងបងដែលគាត់ចង់លេង friendly មួយខ្ញុំឯងគឺខ្ញុំទទួលលេងអ្នកគ្នាយកទៅខ្ញុំធ្វើវីដេអូផុស YouTube ផងចឹងណាហើយមើល rating កន្លែងនេះគឺអូណយគឺ save ខ្លាំងមែនទែនចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរអ្នកគ្នាបាយបាយអ្នកគ្នាជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀតអរគុណច្រើនអ្នកគ្នា